បាទគោរពជំរាបសួរបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនស្វាគមន៍មកកាន់វីដេអូខ្ញុំបាទម្ដងទៀតហើយហ្នឹងហើយបងប្អូនខ្ញុំខានរៀបឈុតលក្ខណៈគ្រួសារ UDL ជារួមទៅមកវគ្គនេះដោយសារតែចាប់រវល់ជាមួយអីវ៉ាន់មកទឹកក៏ខានរៀបឈុតលក្ខណៈគ្រួសារលក់ជូនបងប្អូនយូរប៉ុន្តែថ្ងៃនេះអានេះយើងសល់អាធុង EV ដែលយើងកាត់បាន3ធុងពីស្នួលថ្ងៃមុនណាបងប្អូនយើងសល់មួយធុងចុយកាត់បានអាសង់ឡាវ៉ា3ទឹកនេះមកគូដែរមកយើងរៀបទៅឃើញថាស្អាតបងប្អូនឥតខ្ចោះបណ្ដោយថាសលេងវិញបងប្អូនអីប្រុសណាសលេងជាតិសម្រាប់បងប្អូនដែលចូលចិត្តច្រៀងការ៉ាអូខេច្រៀងអីអានេះឈុតលក្ខណៈគ្រួសារបែបថ្លៃធ្នូឯងបងប្អូនអានេះគ្រាន់តែសាប់វាមកធុងវាមកប៉ុនជាងបាត់ហើយបងប្អូនតែឈុតនេះខ្ញុំលក់តែតម្លៃ1000ជាងដែរទេបងប្អូន1500និយាយរួមទៅបងប្អូនណា free សេវាជូនបងប្អូនដល់មុខផ្ទះអានេះយើងមើលវាមានអីខ្លះយើងមានសាប់ដប់នេះស៊ីនបងប្អូនសង់ឡាវ៉ា3ទឹកដាច់មួយគូហើយជាមួយនឹងសាប់5ទឹកសាប់ដប់របស់ EV បងប្អូនហើយធុងស៊ីនរបស់អាមេរិក Made in Mexico បងប្អូនមួយធុងស្មើនឹង2អូប្លើបងប្អូនធុងដប់ស្អាតណាស់បងប្អូនឈុតនេះបើឃើញផ្ទាល់ដឹងថាស្អាតប៉ុណ្ណាសំខាន់វាអីវ៉ាន់វាស៊ីនស៊ីនណាបងប្អូនសលេងយើងប្រើឧបករណ៍ស៊ីនស៊ីននេះសលេងប្រុសហើយរួមទៅអានេះអាំភ្លីនេះយើងប្រើអាំភ្លី EV ដែរហើយ processor ក៏ EV ដែរ pre echo នោះយើងប្រើ X5 បងប្អូនហើយ microphone JBL microphone នៅថ្មីទេបងប្អូនប៉ុន្តែខ្ញុំដាក់ចូលយូរទៅឡានដឹកដីទៅវាប្រឡាក់ធូលីណាវាហុយខ្ញុំរៀបតាំងពីព្រឹកដែរបងប្អូនទេសាររវល់មិនបានថតជូនបងប្អូនទាំងអស់គ្នាទស្សនាអានេះទើបថតបងប្អូនវីដេអូនេះប្រហែលមិនបានទេសសលេងទេបងប្អូនណាចាំមើលស្អែកខ្ញុំអោយពូថ្នោតដាក់មកវីដេអូជូនបងប្អូនទាំងអស់គ្នាទស្សនាបណ្ដោយហ្នឹងហើយបងប្អូននេះឧបករណ៍ចាក់មានតែប៉ុណ្្នេះទេយើងប្រើ ampli មួយដើម processor មួយដើមអានេះយើងដាក់ digital បណ្ដោយបងប្អូន echo digital សលេងប្រុសហាបងប្អូននិយាយរួមទៅបងប្អូនចូលចិត្តច្រៀងបងប្អូនចូលចិត្តនិយាយទៅចូលចិត្តសលេងប្រុសប្រុសដាក់ទៅដាក់ត្រម៉ាច់បងប្អូនស្ដាប់មកវា smooth សលេងវាហើយបងប្អូនមើលទៅធុងរបស់យើងគេថាស្អាតអានេះបានកាត់បានពីក្លឹបបងប្អូននេះបានឡាវ៉ានេះស៊ីនណាហើយធុងនេះសភាពនៅស្អាតបងប្អូនហើយខាងក្រោយយើងប្រើអត់ញ៉ៃញ៉ៃទេតម្លៃ1500នេះគឺបងប្អូននិយាយទៅយកទៅវាធូរថ្លៃបងប្អូនដោយសារតែបើយើងរៀបអីវ៉ាន់របស់ចិនបើយើងរៀបថ្មីក៏វា1000ជាងដែរបងប្អូនណាងាយកាត់បានទេងាយទិញបានទេអីវ៉ាន់នេះខ្ញុំរៀបឡៃឡងបដ ாய் បង្ហើយជួយបងប្អូនទាំងអស់គ្នាហ្នឹងហើយបងប្អូនដែលចាប់អារម្មណ៍អាចតាក់ទងមកបាន Telegram ខ្ញុំ093 310013តម្លៃ6លាននេះដឹកជូនបងប្អូនដល់មុខផ្ទះបងប្អូនហ្នឹងហើយវីដេអូក្រោយខ្ញុំនឹងតេស្តសលេងជូនបងប្អូនទាំងអស់គ្នាស្ដាប់អរគុណបងប្អូនជម្រាបលា។